កាលពីព្រេងនាយមានសត្វជ្រូកព្រៃមួយក្បាលមានរូបរាងធាត់ដំឡង់និងមានចង្កូមវែងស្រួចគួរឲ្យខ្លាចវាជាសត្វដែលឆ្លាតវៃចិត្តធ្ងន់ហើយតែងតែដើររកចំណីដោយការប្រុងប្រយ័ត្នខ្ពស់នៅក្នុងព្រៃជ្រៅថ្ងៃមួយមានសត្វចចាក់ចាស់ប្រមាញ់មួយក្បាលដើរលូនកាត់តាមគុម្ពព្រៃភ្នែកដ៏ក្រហមឆ្អៅរបស់វាបានរំលេចឡើងនៅភាពស្រេកឃ្លានយ៉ាងខ្លាំងនៅពេលដែលវាបានក្រឡេកទៅឃើញសាច់ដ៏ត្រលុកត្រលន់របស់ជ្រូកព្រៃទឹកមាត់របស់ចចាក់ចាប់ដើមហូរស្រក់ប៉ុន្តែដោយដឹងថាជ្រូកព្រៃមានកម្លាំងខ្លាំងនិងមានចង្កូមជាអាវុធដ៏មុតស្រួចវាមិនហ៊ានលោតទៅខំប្រឡែងផ្ទាល់នោះទេចចាក់ក៏ចាប់ដើមប្រើល្បិចកលដ៏ពីស្ពុលចចាក់បានដើរចេញពីព្រៃលូបចូលទៅជិតជ្រូកព្រៃដោយធ្វើជាញញឹមញញែមរួចនិយាយដោយសំឡេងផ្អែមល្ហែមថាសូមចុច Subscribe ម្នាក់មួយបងប្អូនអូសម្លាញ់ជ្រូកព្រៃអើយថ្ងៃនេះអាកាសធាតុល្អណាស់ហេតុអ្វីបានជាអ្នកខំប្រឹងសម្លៀងចង្កូមដ៏មុតស្រួចរបស់អ្នកនឹងគល់ឈើដូចនេះនៅក្នុងព្រៃនេះឥឡូវគ្មានសត្រូវឬគ្រោះថ្នាក់អ្វីមករំខានយើងទេតើអ្នកខំធ្វើបែបនេះដើម្បីអ្វីជ្រូកព្រៃមិនបានឈប់ដៃនោះទេវានៅតែបន្តសម្លៀងចង្កូមរបស់វាឲ្យកាន់តែមុតរួចក្រឡេកមើលចចកដោយកែវភ្នែកស្ងប់ស្ងាត់ហើយឆ្លើយតបទៅវិញយ៉ាងម៉ឺងម៉ាត់ថាណែចចកខ្ញុំដឹងថាពេលនេះគ្មានគ្រោះថ្នាក់មែនប៉ុន្តែនៅពេលដែលសត្រូវឬគ្រោះអាសន្នមកដល់ភ្លាមវានឹងមិនផ្ដល់ពេលវេលាឲ្យខ្ញុំមកអង្គុយសម្លៀងចង្កូមនោះឡើយការប្រុងប្រយ័ត្ននិងការរៀបចំខ្លួនជាស្រេចទើបជាអាវុធដ៏ល្អបំផុតដែលអាចការពារជីវិតខ្ញុំបានឮសូរដំបូន្មាននិងឃើញការប្រុងប្រយ័ត្នខ្ពស់របស់ជ្រូកព្រៃបែបនេះចចកក៏មានអារម្មណ៍ញញើតចុច Subscribe បងប្អូនបន្ទាប់ពីបរាជ័យក្នុងការប្រើល្បិចបោកបញ្ឆោតឲ្យជ្រូកព្រៃធ្វេសប្រហែសមិនបានសម្រេចមកចចកចាស់កាន់តែមានចិត្តឈឺចាប់និងស្រែកឃ្លានជាងមុនវាក៏សម្រេចចិត្តដើរថយក្រោយទៅសំងំលាក់ខ្លួននៅក្នុងគុម្ពោតព្រៃក្រាស់មួយដើម្បីរងចាំឱកាសល្អនិងរៀបចំផែនការថ្មីដ៏ពីស្ពុលមួយទៀតថ្ងៃបន្ទាប់មកដល់អាកាសធាតុប្រែជាក្តៅហួតហែងជ្រូកព្រៃដ៏ឆ្លាតវៃបន្ទាប់ពីបានដើររកចំណីពេញមួយព្រឹកវាមានអារម្មណ៍អស់កម្លាំងនិងស្រេកទឹកយ៉ាងខ្លាំងវាបានដើរសម្ដៅទៅរកអូតូចមួយនៅកណ្ដាលព្រៃដើម្បីផឹកទឹកកាត់បន្ថយភាពហត់នឿយដោយដឹងថាកន្លែងមានប្រភពទឹកជាកន្លែងដែលងាយនឹងមានគ្រោះថ្នាក់បំផុតជ្រូកព្រៃនៅតែមិនភ្លេចខ្លួនឡើយវាដើរបណ្ដើរក្រឡេកមើលឆ្វេងស្ដាំបណ្ដើរដោយការប្រុងប្រយ័ត្នចចកចាស់ដែលលូបតាមដានពីក្រៅជាយូរមកហើយនោះឃើញឱកាសល្អក៏ប្រញាប់រត់វៀងទៅខាងលើខ្សែទឹករួចលូបចូលទៅចិត្តអូនោះមុនជ្រូកព្រៃនៅពេលជ្រូកព្រៃដើរមកដល់ហើយកំពុងតែអោនក្បាលផឹកទឹកយ៉ាងត្រជាក់ចិត្តចចកក៏ស្ទុះចេញពីព្រៃរួចស្រែកគំហកដាក់ជ្រូកព្រៃទាំងកំហឹងថាចុច Subscribe បងប្អូនណែអាចជ្រូកព្រៃប្រហើនហេតុអីបានជាឯងហ៊ានមកផឹកទឹកនៅទីនេះមើលចុះឯងធ្វើឲ្យទឹកអូដ៏ថ្លាឆ្វង់នេះប្រែជាលក់កកអស់ហើយតើឲ្យយើងផឹកទឹកនេះកើតម្ដេចទៅឯងត្រូវតែសងការខូចខាតនេះមកយើងវិញជ្រូកព្រៃស្ដាប់ឮចចកចោតប្រកាន់ភ្លាមវាឈប់ផឹកទឹកភ្លាមហើយងើបក្បាលឡើងសម្លឹងមើលទៅចចកដែលកំពុងឈរនៅខាងលើខ្សែទឹកដោយស្ងប់ស្ងៀមជ្រូកព្រៃញញឹមបន្តិចរួចឆ្លើយតបទៅវិញដោយហេតុផលថាណែចចកសូមអ្នកមើលឲ្យច្បាស់សិនចរន្តទឹកអូនេះវាហូរពីខាងលើចុះមកខាងក្រោមអ្នកកំពុងតែឈរនៅខាងលើខ្សែទឹកចំណែកខ្ញុំឈរនៅខាងក្រោមខ្សែទឹកឆ្ងាយណាស់តើខ្ញុំដែលអាចធ្វើឲ្យទឹកដែលហូរពីខាងក្រោមទៅលក់ដល់ទឹករបស់អ្នកនៅខាងលើបានយ៉ាងដូចម្ដេចល្បិចរកលចោតប្រកាន់ដោយគ្មានហេតុផលរបស់អ្នកនេះមិនអាចបោកខ្ញុំបានឡើយឃើញជ្រូកព្រៃដឹងទាន់ល្បិចកលនិងបកស្រាយត្រូវចំចំណុចបែបនេះចចកចាស់ចាប់ដើមទាល់តម្រេះនិងប្រែជាខឹងសម្បាយ៉ាងខ្លាំងរហូតលែងខ្វល់ពីហេតុផលអ្វីទាំងអស់វាក្រហមឡើងរួចនិយាយទាំងកែវភ្នែកសាហាវខូខើថាទោះជាយ៉ាងណាក៏ដោយកាលពីឆ្នាំមុនឯងក៏ធ្លាប់បានជេរប្រមាថឪពុករបស់ខ្ញុំដែរថ្ងៃនេះឯងត្រូវតែស្លាប់
ដើម្បីសងឈាមឲ្យឪពុករបស់ខ្ញុំជ្រូកព្រៃសើចឡើងរួចតបថាកាលពីឆ្នាំមុនខ្ញុំមិនទាន់កើតមកលើលោកនេះផងតើឲ្យខ្ញុំទៅជេរឪពុករបស់អ្នកយ៉ាងដូចម្ដេចកើតដឹងថាប្រើពាក្យសម្ដីវែកញែកមិនឈ្នះជ្រូកព្រៃចចកក៏លែងលាក់ពួតតទៅទៀតវាបើកចង្កូមដ៏ស្រួចរួចស្ទុះលោទៅខំជ្រូកព្រៃទាំងកំរោលបើមិនមែនឯងក៏ជាពួកម៉ាក់របស់ឯងដែរថ្ងៃនេះយើងត្រូវតែស៊ីសាច់ឯងឲ្យខានតែបានប៉ុន្តែដោយសារជ្រូកព្រៃបានត្រៀមលក្ខណៈនិងសម្លៀងចង្កូមទុកជាស្រេចតាំងពីវគ្គមុនវាមិនមានភាពភ័យខ្លាចទាល់តែសោះជ្រូកព្រៃបានគេចផុតពីការលោតខំរបស់ចចកយ៉ាងរហ័សរួចប្រើកម្លាំងបុកបោកនិងឆ្កៀលចង្កូមដ៏វែងស្រួចរបស់វាទៅលើពោះចចកចាស់យ៉ាងពេញទំហឹងភៀងចចកចាស់ត្រូវចង្កូមជ្រូកព្រៃមុតរបួសយ៉ាងដំណំរមៀលធ្លាក់ចូលទៅក្នុងទឹកអូរស្រែកធ្ងោដោយការឈឺចាប់ដឹងខ្លួនថាទប់ទល់នឹងកម្លាំងនិងអាវុធដ៏មុតស្រួចរបស់ជ្រូកព្រៃមិនបានចចកចាស់ក៏ប្រឹងក្រោកឈររួចរត់លូនចូលព្រៃបាត់ទាំងលិចនោមមិនហ៊ានត្រឡប់មកវិញឡើយចុច Subscribe បងប្អូន